បច្ចុប្បន្នกระทรวงสังคมកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាកំពុងបន្តរៀបចំកម្មវិធីជំនួយសង្គមថ្មីមួយទៀតគឺកម្មវិធីកញ្ចប់គ្រួសារដែលគ្រោងដាក់ឲ្យអនុវត្តនៅក្រៅកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រអំឡុងពេលប្រយុទ្ធប្រឆាំងកូវីដ19បើតាមរដ្ឋមន្ត្រីក្រសួងសង្គមមកិច្ចកម្មវិធីកញ្ចប់គ្រួសារជាកម្មវិធីថ្មីកើតឡើងពីការធ្វើសមាហរណកម្មកម្មវិធីជំនួយសង្គមជាច្រើនរួមគ្នាក្នុងនោះមានដូចជាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះ នឹងកុមារអាយុក្រោម2ឆ្នាំកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនជនពិការកម្មវិធីឧបត្ថម្ភមនុស្សវ័យចាស់និងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនសាស្រ្តក្រីក្រនៅតាមភូមិសិក្សាជាដើមតាមផែនការកម្មវិធីជំនួយសង្គមថ្មីមួយនេះជាកម្មវិធីទម្រោដែលត្រូវដាក់ឲ្យអនុវត្តក្រោយពេលដែលបិទបញ្ចប់កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រអំឡុងពេលប្រជាប្រច័ងជំងឺ Covid-19 បច្ចុប្បន្នកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រកំពុងបន្តការអនុវត្តនៅឡើយកម្មវិធីនេះ អនុវត្តចំនួន33លើករួចមកហើយដោយបានផ្ដល់ថវិកាជូនគ្រួសារក្រីក្រប្រមាណ70ម៉ឺនគ្រួសារ កើតជាចំនួនមនុស្សប្រមាណ73,000នាក់កើតត្រំការអនុវត្តចំនួន33លើកនេះរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាប្រមាណ995លានដុល្លាររួចមកហើយរៀបឯកកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមេភផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំដែលនឹងក្លាយជាផ្នែកមួយនៃកម្មវិធីកិច្ចចောက်ပ្រុសាបច្ចុប្បន្នក៏កំពុងតែអនុវត្តផងដែរដោយមានអ្នកទទួលផលជាង310,000នាក់ដោយចំណាយថវិកាអស់ប្រមាណ20លានដុល្លារสหรัฐអាមេរិក ក្នុងឱកាសបដិសន្នបាតបូកសរុបការងារប្រចាំឆ្នាំរបស់ក្រសួងសង្គមសុខាភិបាលនៅថ្ងៃទី11ខែ মে សាអាដាមវងសូនរដ្ឋមន្ត្រីក្រសួងសង្គមសុខាភិបាលអតីតយុតិជននិងយុវនីតិសម្បទាបានណែនាំមន្ត្រីរបស់ខ្លួនបន្តរៀបចំនិងដាក់ដំណើរការកម្មវិធីជំនួយគន្លឹះគ្រួសារឲ្យបានឆាប់តាមផែនការសកម្មភាពដែលបានកំណត់។